ប្រាំប្រទេសនៅអាស៊ានកំពុងងាកទៅរកប្រភពថាមពលពីរុស្ស៊ីសង្គ្រាមមជ្ឈិមបូព៌ាកំពុងធ្វើឲ្យសេដ្ឋកិច្ចសកលជួបវិបត្តិធ្ងន់ធ្ងរជាពិសេសការឡើងថ្លៃប្រេងសាំងហ្គាសនិងទំនិញតែម្ដងបណ្ដាលមកពីការបិទច្រកសមុទ្រ Hormuz ហើយដូច្នេះហើយទើបរាជរដ្ឋាភិបាលប្រទេសនានាលើពិភពលោកកំពុងរិះរោចមធ្យោបាយនិងចាត់វិធានការដោះស្រាយបញ្ហាជាបន្ទាន់គោលបំណងដើម្បីធានាថាខ្លួនមានប្រេងគ្រប់គ្រាន់ដើម្បីផ្គត់ផ្គង់ហើយមានសមត្ថភាពដឹកនាំប្រទេសឲ្យឆ្លងកាត់គ្រាដ៏លំបាកនេះផងនោះនៅអាស៊ានគិតត្រឹមពេលនេះមានប្រទេសចំនួន5ហើយដែលងាកទៅរកប្រភពថាមពលពីរុស្ស៊ីដែលជួយសង្គ្រោះខ្លួនប្រទេសទាំង5រួមមានដូចជាវៀតណាមនៅថ្ងៃទី24ខែមីនាឆ្នាំ2026វៀតណាមនិងរុស្ស៊ីបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងអន្តររដ្ឋាភិបាលជាប្រវត្តិសាស្ត្រដើម្បីសាងសង់រោងចក្រភពនុយក្លេអ៊ែរដំបូងបង្អស់របស់វៀតណាមដែលមានឈ្មោះ Ninh Tan Vuan គម្រោងនឹងប្រើប្រាស់ម៉ាស៊ីន reactor ប្រភេទ Vs1200 ចំនួន2ដែលរចនាដោយរុស្ស៊ីជាមួយនឹងសមត្ថភាពផលិតថាមពល2100 មេហ្គាវ៉ាត់ប្រទេសទាំងពីរបានព្រមព្រៀងគ្នាក្នុងការបង្កើនកិច្ចសហប្រតិបត្តិការរយៈពេលវែងលើវិស័យឥន្ធនៈ Fossil ផងដែរដោយក្រុមហ៊ុនរបស់រុស្ស៊ីបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងបាក់ថំដើម្បីផ្គត់ផ្គង់ឧស្ម័នធម្មជាតិរាវឲ្យទៅវៀតណាមសម្រាប់ប្រទេសថៃនៅក្នុងខែមីនាឆ្នាំ2026មន្ត្រីថៃបានបញ្ជាក់ថាពួកគេកំពុងស្ថិតក្នុងកិច្ចពិភាក្សាយ៉ាងសកម្មជាមួយនឹងទីក្រុងមូស្គូដើម្បីទិញប្រេងឆៅពីរុស្ស៊ីក្នុងបរិមាណដ៏ច្រើនដើម្បីប៉ះប៉ូវការខ្វះខាតដែលបង្កឡើងដោយអស្ថិរភាពនៅមជ្ឈិមបូព៌ាវិធានការនេះត្រូវបានគាំទ្រដោយនាយករដ្ឋមន្ត្រីថៃដើម្បីរក្សាតម្លៃប្រេងម៉ាស៊ូតក្នុងស្រុកឲ្យត្រឹមតែ33បាតក្នុង1លីត្រនិងដើម្បីទប់ស្កាត់អតិផរណានៅក្នុងប្រទេសឥណ្ឌូនេស៊ីបានចាប់ផ្ដើមនាំប្រេងឆៅពីរុស្ស៊ីដូចជាប្រភេទសាលីនចាប់តាំងពីដើមឆ្នាំ2026មកដើម្បីធ្វើឲ្យប្រភពថាមពលរបស់ខ្លួនមានភាពសម្បូរបែបរដ្ឋាភិបាលកំពុងផ្ដល់អាទិភាពលើតម្លៃដែលមានការប្រកួតប្រជែងបានបង្ហាញសញ្ញានៃការបើកចំហចំពោះការផ្គត់ផ្គង់ពីរុស្ស៊ីបន្ថែមទៀតដែលអាចប្រើប្រាស់នៅយន្តការកំណត់តម្លៃក្រមឧស្ម័នដើម្បីអនុលោមតាមច្បាប់អន្តរជាតិប្រទេសមីយ៉ាន់ម៉ាបានទទួលផលិតផលប្រេងចម្រាញ់ពីរុស្ស៊ីជាបន្តបន្ទាប់ហើយកំពុងបន្តស្វែងរកកិច្ចសហប្រតិបត្តិការកាន់តែស៊ីជម្រៅលើបច្ចេកវិទ្យានុយក្លេអ៊ែរនិងការផ្គត់ផ្គង់ឥន្ធនៈដើម្បីគាំទ្រដល់សេដ្ឋកិច្ចហ្វីលីពីនអាជ្ញាធរហ្វីលីពីនថ្លែងថាពួកគេកំពុងពិចារណាលើការនាំចូលប្រេងពីរុស្ស៊ីដើម្បីផ្គត់ផ្គង់តម្លៃឥន្ធនៈដែលនឹងកំពុងហក់ឡើងខ្ពស់ទោះបីជាសេចក្តីសម្រេចចុងក្រោយពីក្រសួងថាមពលរបស់ពួកគេនៅមិនទាន់ចេញជាផ្លូវការយ៉ាងណាក៏ដោយ